យុទ្ធសាស្ត្រទាក់ចិត្តទីផ្សារអន្តរជាតិរបស់ម្ចាស់ក្រុមហ៊ុនកែច្នៃស្រកីនៅនងទុំផ្ដើមចេញពីផលិតផលផលិតហើយគ្មានអ្នកទទួលទិញរហូតអាចប្រកួតឈ្នះទីផ្សារប្រទេសចិននិងទទួលការក្រមងប្រមាណកន្លះលានផលិតផលក្នុងមួយខែរាប់លាននៃស្នាមញញឹមតុនដូចមាត់អូនកាលពីពីតមុនខ្ញុំបាននិយាយរៀបរាប់អំពីរឿងរ៉ាវយុវជនវៀតណាមរូបដែលគាត់បានប្រមូលកសិករដាំដុះតែរនោងសុទ្ធរហូតដល់90ហិកតាហើយការដាំដុះរនោងនឹងគឺដាំឡើងក្នុងគោលបំណងផលិតនៅស្រុកកៃរនោងទុំដើម្បីយកតកែច្នៃផលិតនឹងជាផលិតផលប្រើប្រាស់នៅក្នុងបន្ទប់ទឹកផ្ទះបាយនិងផលិតធ្វើទៅជាសម្ភារៈប្រើប្រាស់ផ្សេងផ្សេងដែលក្នុងនោះមានជាស្បែកជើងជាដើមហើយខ្ញុំបាននិយាយពីរៀបរាប់ពីដើមចមនៃការបង្កើតក្រុមហ៊ុន KB Ecoline របស់គាត់ហើយសូមបងប្អូនចង់ដឹងឲ្យកាន់តែច្បាស់ពីជីវប្រវត្តិនៃការដឹកនាំសហគមន៍របស់គាត់អាចទៅមើលវីដេអូរបស់ខ្ញុំមុនបានអញ្ចឹងឥឡូវនេះខ្ញុំនឹងមកនិយាយពាក់ព័ន្ធជាមួយនឹងយុទ្ធសាស្ត្ររបស់គាត់ដែលគាត់បានបង្កើតក្រុមហ៊ុន KB Ecoline នេះក្នុងការកែច្នៃស្រកីនៅនងទុំផលិតធ្វើទៅជាផលិតផលប្រើប្រាស់គឺគាត់ជួបនៅរឿងរ៉ាវជាច្រើនរហូតគាត់អាចខ្លាយទៅជាក្រុមហ៊ុនមួយដែលមានការប្រកួតប្រជែងជាមួយនឹងទីផ្សារប្រទេសចិនបងប្អូនតែងតែតាមដានបណ្ដាញសង្គមប្រហែលជាបានឃើញហើយថាប្រទេសចិនគឺគេបានកែច្នៃស្រកីនៅនងទុំឬក៏ខ្មែរយើងមួយចំនួនហៅថាសាញនៅនងហ្នឹងធ្វើទៅជាផលិតផលប្រើប្រាស់ផ្សេងផ្សេងហើយការកែច្នៃនេះគឺចិនគេបានធ្វើយូរហើយចិននិងជប៉ុនគេបានធ្វើយូរហើយវៀតណាមគឺគាត់ទើបតែធ្វើនៅកំឡុងពេលជិត10ឆ្នាំចុងក្រោយនេះទេដូច្នេះហើយនៅពេលដែលគាត់ជាមានថាក្រុមហ៊ុនមកក្រោយគេផលិតផលរបស់គាត់គឺមានកោដៅផលិតដើម្បីបំពេញតម្រូវការទីផ្សារអន្តរជាតិជាពិសេសគឺទៅប៉ៃអឺរ៉ុបនិងបណ្ដាប្រទេសផ្សេងៗជឿនលឿនជាច្រើនទៀតអញ្ចឹងវាមានការប្រកួតប្រជែងជាមួយនឹងក្រុមហ៊ុនចិនជាច្រើនអញ្ចឹងគាត់បានប្រឈមមួយបញ្ហានេះហើយអញ្ចឹងប៉ុន្តែជាចុងក្រោយគាត់នៅតែដឹកនាំសហគមន៍របស់គាត់ដែលអាចផលិតនៅផលិតផលចេញពីសកលននងទុំហ្នឹងអាចនាំចេញទៅបានរហូតដល់5ប្រទេសឯណោះហើយក្នុងមួយខែមួយខែគឺគេធ្វើការកម្ងឬក៏បញ្ជាទិញពីគាត់នោះខ្ទង់កន្លះលានផលិតផលសរុបឯណោះបងប្អូនក្នុងមួយខែមួយខែអញ្ចឹងឥឡូវនេះខ្ញុំយកតិចណិចក៏ដូចជាយុទ្ធសាស្ត្រដែលគាត់បានប្រើប្រាស់ហើយសង្ឃឹមថាវានឹងខ្លាចទៅជាប្រយោជន៍ទៅដល់បងប្អូនហើយទី1គឺគាត់បានជ្រើសរើសយកប្រភេទអាជីវកម្មដែលតាក់ទងទៅនឹងបរិស្ថានទំនោរនៃការប្រើប្រាស់ផលិតផលកែច្នៃពីធម្មជាតិជំនួសឲ្យការប្រើប្រាស់ផ្លាស្ទិកគឺជាការចូលរួមជួយបរិស្ថានដ៏ល្អបំផុតអញ្ចឹងយុទ្ធសាស្ត្ររបស់គាត់ទី1នោះគឺគាត់ជ្រើសរើសអាជីវកម្មបែបត្រូវទៅហើយបងប្អូនមានន័យថាមិនថាតែនៅក្នុងប្រទេសកម្ពុជាយើងឬក៏នៅក្នុងប្រទេសវៀតណាមទេកាលណាតែប្រភេទអាជីវកម្មដែលគិតគូរទៅលើបរិស្ថានជំនួសឲ្យការប្រើប្រាស់ផ្លាស្ទិកគឺតែងតែទទួលបានការលើកចិត្តពីសំណាក់រដ្ឋាភិបាលនៅក្នុងប្រទេសផ្ទាល់ហើយអ្វីដែលកាន់តែពិសេសនោះគឺមានកញ្ចប់ជំនួយពីអង្គការក្រៅរដ្ឋាភិបាលថែមទៅទៀតផងហើយជំនួយមកកញ្ចប់មកកញ្ចប់គឺមានចំនួនច្រើនមែនទែនអញ្ចឹងនៅពេលដែលគាត់មកវិនិយោគឬក៏មកបើកក្រុមហ៊ុនជាលក្ខណៈប្រភេទអាជីវកម្មតាក់ទងជាមួយនឹងបរិស្ថានគឺទទួលបានកញ្ចប់ជំនួយអត់សំណងនោះច្រើនហើយទទួលបានការលើកចិត្តពីរដ្ឋាភិបាលទៅទៀតហើយអ្វីកាន់តែពិសេសគឺនៅពេលដែលមកកញ្ចប់ជំនួយជួយជាដើមទុនហើយគឺគេតែងតែជួយជាលក្ខណៈទីផ្សារទៅទៀតហើយអ្វីដែលកាន់តែពិសេសបងប្អូនទំនោរនៃប្រជាពលរដ្ឋនៅប៉ៃអឺរ៉ុបឬក៏ប្រទេសដែលគេអភិវឌ្ឍគឺគេបានឲ្យតម្លៃទៅលើផលិតផលដែលកែច្នៃចេញពីធម្មជាតិជាជាងប្រើប្រាស់ផ្លាស្ទិក
ចឹងគឺគាត់បានចាប់ផ្ដើមអាជីវកម្មប្រភេទដែលតាក់ទងនឹងបរិស្ថាននេះគឺត្រូវមួយហើយហ្នឹងគឺជាទស្សនៈរបស់គាត់ទី2គឺគាត់គិតគូរទៅលើប្រយោជន៍រួមនៅពេលដែលគាត់បានបើកក្រុមហ៊ុន KB Ecolife នេះហើយគឺគាត់ចាប់ផ្ដើមដំបូងគឺមានផ្ទៃដីសម្បត្តិតែជាលក្ខណៈគ្រួសារប៉ុន្តែគាត់អត់មានមហិច្ឆតាចង់បានកេងចំណេញអីតែម្នាក់ឯងទេគឺគាត់ចង់បានប្រយោជន៍រួមទៅដល់ប្រជាកសិករនៅក្នុងតំបន់ភូមិស្រុករបស់គាត់ដែរប៉ុន្តែជាដំបូងគាត់ត្រូវតែធ្វើតួជាគំរូសិនដើម្បីឲ្យប្រជាកសិករជឿទៅលើគាត់ដែលអាចទុកចិត្តឲ្យប្រមូលគ្នាដាំដុះដំណាំសត្វរហូតដល់កសិផតាបានគាត់ដើរតួធ្វើទៅជាគំរូប្រាប់ប្រជាពលរដ្ឋគាត់ធ្វើបែបនេះទៅទទួលបានផលចំណេញផលិតផលអាចនាំចេញទៅទីផ្សារក្រៅប្រទេសបានរហូតដល់4ទៅ5ប្រទេសហើយគេប្រជាទិញច្រើនច្រើននៅក្នុងមួយខែអញ្ចឹងកាលណាតែគាត់ធ្វើបានជោគជ័យកសិករនៅក្នុងតំបន់របស់គាត់ពលគាត់ជាជឿទុកចិត្តតែប៉ះសិនបើគាត់ប្រវោកសិករទាំងដែលគាត់អត់បានធ្វើបានជោគជ័យផងបើគាត់ណាស់គឺអត់អាចទៅបញ្ចុះបញ្ចោកសិករបានទេអញ្ចឹងអាជីវកម្មរបស់គាត់គឺជាលក្ខណៈអាជីវកម្មបង្កើតឡើងជាសហគមន៍ប្រយោជន៍រួមគាត់ក៏ចំណេញប្រជាពលរដ្ឋក៏ចំណេញហើយបានផ្ដល់ឱកាសទៅដល់ប្រជាជនផ្សេងទៀតដែលគាត់អត់មានដីដាំដុះនឹងអាចធ្វើការនៅក្នុងរោងចក្ររបស់គាត់បានមួយវិញទៀតតិចនិកដ៏ពិសេសដែលគាត់បានធ្វើហើយទទួលបានជោគជ័យរហូតដល់ផលិតផលរបស់គាត់ទទួលបានការប្រជាទិញច្រើនដំបូងឡើយបងប្អូននៅពេលដែលគាត់ចាប់ផ្ដើមក្រុមហ៊ុនតើបងមានទីផ្សារលក់ចេញល្អទេមានម៉ូយអីគេបញ្ជាទិញតែនៅពេលដែលកំឡុងកូវីដហ្នឹងគឺគាត់ផលិតបានរហូតដល់50,000ផលិតផលបងប្អូនដែលការឆ្នៃចេញពីសកលនោមហ្នឹងតែជាអកុសលបញ្ហាកូវីដគឺគាត់អត់អាចងំចេញបានទេហើយក៏អត់បានទទួលការបញ្ជាទិញពីសំណាក់ម៉ូយរបស់គាត់ទេតែគាត់បានប្រើប្រាស់ផលិតផល50,000ដែលគាត់ផលិតបានហ្នឹងធ្វើទៅជាអំណោយទី3ហ្នឹងមានថាពាក់ព័ន្ធជាមួយនឹងការផ្ដល់ឲ្យបងប្អូនគឺគាត់បានប្រើប្រាស់ផលិតផលដែលផលិតបានលក់អត់ចេញហ្នឹងធ្វើទៅជាអំណោយទៅបណ្ដាប្រទេសផ្សេងផ្សេងគាត់គិតជាទ្រុះខ្ទង់15ប្រទេសបងប្អូនក៏ប៉ុន្តែជាការទទួលបានជោគជ័យគឺគាត់អាចទាក់ចិត្តទី1គឺជប៉ុនទី2គឺកូរ៉េខាងត្បូងហើយទី3គឺសហរដ្ឋអាមេរិកដែលពេញចិត្តទៅលើគុណភាពនៃផលិតផលរបស់គាត់អញ្ចឹងគេក៏ចាប់ផ្ដើមស្គាល់ផលិតផលរបស់គាត់តាមរយៈការផ្ដល់ឲ្យនឹងឯងហើយរហូតមកដល់បច្ចុប្បន្នគឺប្រទេសទាំង3ហ្នឹងធ្វើការបញ្ជាទិញផលិតផលរបស់គាត់ច្រើនមែនទែនដោយផ្ដើមចេញពីការផ្ដល់ជាអំណោយទៅសិនគាត់អត់លក់ទេគឺគាត់ឲ្យទៅគេអញ្ចឹងនេះគឺជាតិចនិកដ៏ល្អដែរដែលខ្ញុំចង់ចែករំលែកទៅដល់បងប្អូនថាប្រសិនបើផលិតផលរបស់យើងល្អហើយបងប្អូនប្រសិនបើយើងចាប់ផ្ដើមអាជីវកម្មមកយើងគួរតែផ្ដល់ឲ្យសិនមានថាយើងផ្ដល់ជាអំណោយឲ្យគេបានស្គាល់នៅផលិតផលរបស់យើងសិនយើងកុំទៅដល់លក់ភ្លាមអាចថាគេនឹងអត់ជឿទុកចិត្តទេហើយប្រសិនបើគេមានម៉ូយដែលកំពុងតែគុតផ្គងទៀតនោះគឺរឹតតែគេមិនបើកចិត្តទទួលយកផលិតផលរបស់យើងទេតែប្រសិនបើយើងឲ្យទៅគេយើងផ្ដល់ជាលក្ខណៈជាកាដូឬក៏ជាអំណោយប្រហែលជាគេអាចបើកចិត្តទទួលសារប្រើប្រាស់ផលិតផលរបស់យើងអញ្ចឹងនៅពេលដែលផលិតផលរបស់យើងល្អវាជាឱកាសធ្វើឲ្យយើងអាចចាប់ចិត្តឬក៏តាក់ចិត្តគេបានមួយវិញទៀតគឺយុទ្ធសាស្ត្រទីមួយរបស់គាត់គឺគាត់ពង្រឹងទៅលើគុណភាពផលិតផលកែច្នៃចេញពីស្រុកឯនៅក្នុងទុំរបស់គាត់គឺកាលណាតែទទួលបានការបញ្ជាទិញច្រើនរហូតដល់កន្លះលានផលិតផលនៅក្នុងមួយខែបងប្អូន500,000ណា500,000កញ្ចប់ឬក៏500,000ផលិតផលគឺមិនតិចទេតែគាត់អត់បានទម្លាក់គុណភាពទេគាត់ថាកម្មករឬក៏កសិករត្រូវតែដាំដំណាំហ្នឹងក្នុងចំនួនច្រើនជាងមុនទៅដែរប៉ុន្តែគាត់នៅតែបន្តពង្រឹងសមត្ថភាពឬក៏គុណភាពនៃការផលិតហ្នឹងឲ្យកាន់តែល្អដើម្បីឲ្យផលិតផលរបស់គាត់ចេញមកហ្នឹងគឺវាកាន់តែស្តង់ដារស្របតាមតម្រូវការដែលគេចង់បានឬក៏លើសការរំពឹងទុកអញ្ចឹងមានថាទោះបីជាបងប្អូនលក់ដាច់យ៉ាងណាក៏ដោយយើងកុំតែលាក់ដៃឲ្យសោះយើងត្រូវតែមាន
ចិត្តមួយថាត្រូវតែពង្រឹងផលិតផលរបស់យើងឲ្យកាន់តែល្អជាងមុនហើយទី5ចុងក្រោយគេហ្នឹងគឺទៀងទាត់ទោះបីជាទទួលបានការបញ្ជាទិញច្រើនប៉ុណ្ណាក៏ដោយបងប្អូនទៅតែបង្កើតផែនការផលិតធ្វើយ៉ាងណាឲ្យយើងអាចផ្គត់ផ្គង់ឲ្យគេបានជាទៀងទាត់ពីព្រោះថាមិនថាការលក់នៅក្នុងស្រុកឬក៏នាំចេញទេគឺគេត្រូវការលក់រាល់ថ្ងៃគេអត់មានមួយថ្ងៃកាត់មួយថ្ងៃកោតែកាលណាទៅយើងអត់មានផែនការផលិតបានច្បាស់លាស់ផ្គត់ផ្គង់ឲ្យគេបានទៀងទាត់ប្រកបណាយើងនឹងធ្លាក់ credit អញ្ចឹងទីផ្សារអន្តរជាតិរឹតតែពិបាកជាងទីផ្សារនៅក្នុងស្រុករបស់យើងទៅទៀតអញ្ចឹងត្រូវតែប្រកាសថាយើងអាចផលិតនៅផលិតផលឲ្យគេស្របតាមចំនួនដែលគេត្រូវការហើយជាទៀងទាត់ថែមទៅផងទាំងនេះហើយគឺជាយុទ្ធសាស្ត្រទីផ្សារដែលម្ចាស់ក្រុមហ៊ុនកែច្នៃស្រកីនៅនោះធ្វើទៅជាផលិតផលប្រើប្រាស់បានធ្វើរហូតទទួលបានជោគជ័យហើយផលិតផលរបស់គាត់អាចប្រកួតប្រជែងជាមួយនឹងផលិតផលដែលចេញពីក្រុមហ៊ុនចិនដែលគេបានធ្វើមុនគាត់នោះរាប់សិបឆ្នាំមកហើយអញ្ចឹងសង្ឃឹមថាវានឹងក្លាយទៅជាប្រយោជន៍ទៅដល់បងប្អូនខ្មែរយើងជាពិសេសអ្នកដែលចាប់អារម្មណ៍ជាមួយនឹងរបបពាក់ព័ន្ធជាមួយនឹងបរិស្ថានយើងអាចកែច្នៃឲ្យបានជំនួសឲ្យការប្រើប្រាស់ជ័រផ្លាស្ទិកហើយកែច្នៃចេញពីផលិតផលកសិកម្មដែលដាំដុះដោយប្រជាពលរដ្ឋយើងដូចនៅខាងវៀតណាមដែរចា៎អរគុណ